គារទាំង10ដែលមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោក។ ទី10គឺអគារ CITIC Tower ដែលមានកម្ពស់527.7ម៉ែត្រ ដែលមានទីតាំងនៅទីក្រុងប៉េកាំងប្រទេសចិន។ ហើយទី9គឺអគារ Tianjin CTF Finance Center ដែលមានកម្ពស់530ម៉ែត្រ ហើយមានទីតាំងនៅទីក្រុងទៀនជីនប្រទេសចិន។ ហើយទី8គឺ Guangzhou CTF Finance Center ដែលមានកម្ពស់530ម៉ែត្រ ដែលមានទីតាំងនៅទីក្រុងខ្វាងចូវប្រទេសចិន។ ហើយទី7គឺ One World Trade Center ដែលមានកម្ពស់541.3ម៉ែត្រ មានទីតាំងនៅទីក្រុងញូវយ៉កប្រទេសអាមេរិក។ ហើយទី6គឺអគារ Lotte World Tower ដែលមានកម្ពស់554.5ម៉ែត្រ មានទីតាំងនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូង។ ហើយទី5គឺអគារ Ping An Finance Center ដែលមានកម្ពស់599ម៉ែត្រ មានទីតាំងនៅទីក្រុង Shenzhen ប្រទេសចិន។ ហើយទី4គឺអគារ Makkah Royal Clock Tower ដែលមានកម្ពស់601ម៉ែត្រ នៅទីក្រុងម៉ាកាប្រទេសសាអូឌីអារ៉ាប៊ី។ ហើយទី3គឺសៀងហៃ Tower ដែលមានកម្ពស់632ម៉ែត្រ មានទីតាំងនៅទីក្រុងសៀងហៃប្រទេសចិន។ ទី2គឺអគារ Merdeka 118 ដែលមានកម្ពស់678.9ម៉ែត្រ មានទីតាំងនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ី។ ហើយទី1គឺអគារ Burj Khalifa មានកម្ពស់828ម៉ែត្រ ដែលមានទីតាំងនៅទីក្រុងឌូបៃប្រទេសសហភាពអារ៉ាប់រួម។